ស្សនិកជនជាទីគោរពអ្នកជំងឺ COVID-19 ចំនួន270អ្នកបានបាត់បង់ជីវិតខណៈរកឃើញឆ្លងជាង 39,300 ករណីនៅក្នុងរយៈពេល24ម៉ោងកន្លងទៅដូចគ្នានៅទូទាំងសហរដ្ឋអាមេរិកនាថ្ងៃសៅរ៍ទី17ខែកញ្ញាឆ្នាំ2022នៅក្នុងរយៈពេល24ម៉ោងកន្លងទៅនេះមនុស្ស 39,301 អ្នកទៀតបានឆ្លងជំងឺ COVID-19 ខណៈអ្នកជំងឺ270អ្នកបានស្លាប់នៅក្នុងរយៈពេលដូចគ្នានៅទូទាំងសហរដ្ឋអាមេរិកនេះបើតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រ Worldometer នៅថ្ងៃសៅរ៍ទី17ខែកញ្ញាឆ្នាំ2022ក្រោយការបូកសរុបទិន្នន័យបន្ថែមខាងលើនេះនាំឲ្យចំនួនករណីឆ្លង COVID-19 សរុបនៅទូទាំងសហរដ្ឋអាមេរិកកើនឡើងដល់97,481,146ករណីក្នុងនោះមានអ្នកស្លាប់សរុបចំនួន 1,078,457 នាក់និងជាសះស្បើយឡើងវិញសរុប 93.79 លាននាក់សម្រាប់ចំនួនប្រជាជនសរុបដែលកំពុងរស់នៅលើទឹកដីសហរដ្ឋអាមេរិកគឺជាង332លាននាក់